Tasnikachan UFO, Kuji Pipany Aso, Unidentified Flying Object, Minita, Watho Haha, Dai Game and Squall at Tasnian, or Ratmaji to the Squatta Taha. Rung Taha, Kuji Rung at Kumbang, Diamond Don Minka, Boss Raina, Much Balua, be crum near Vishisa, Admanjeta, Tamin Propop Mok Bina, Nung Nana, Chin Net Monkat Via Nutti. Rương UFO ថាហោះនេះនៅតែស្ថិតក្នុងការចង់ដឹងជានិច្ចពីប្រជាជនទូទៅកម្មវិធីអប្សរានិតមានសេចក្តីរាយការណ៍ពាក់ព័ន្ធនឹងរឿង UFO ថាហោះនេះដែលមានខ្លឹមសារដូចតទៅនេះតើ UFO ឬថាហោះដែលពិភពលោកបានផ្អើលតគ្នាមកនោះត្រូវគេរកឃើញប្រភពហើយឬនៅ ថាហោះ គឺវត្ថុហោះហើរដែលគេមិនស្គាល់ឈ្មោះមាននៃពេញលេងថា Unidentified Flying Object ឬ UFO មានរឿងរ៉ាវជាច្រើនណាស់ដែលគេបាននិយាយអំពីថាហោះ UFO នោះប៉ុន្តែការពិតបានស្ថិតក្នុងភាពមិនទាន់ច្បាស់លាស់អ្វីទាំងអស់ ខណៈដែលក្រុមអ្នកស្រាវជ្រាវវិទ្យាសាស្ត្រជាពិសេសអ្នកវិទ្យាសាស្ត្រអាមេរិកកំពុងយកចិត្តទុកដាក់តាមដានជាទីបំផុត តើអ្នកណាបានប្រទះឃើញ UFO នេះមុនគេ យោងតាមសេចក្តីរាយការណ៍របស់ Life Science នៅថ្ងៃទី 24 មិថុនាឆ្នាំ 1947 អ្នកបើកយន្តហោះតូចឯកជនម្នាក់ឈ្មោះ Kenneth Arnold ពេលកំពុងធ្វើការហោះហើរយន្តហោះក្បែរភ្នំ Mount Rainier ក្នុងរដ្ឋ Washington State គាត់បានឃើញវត្ថុចម្លែកមួយ នោះគឺលើកដំបូងបង្អស់ហើយពាក់ព័ន្ធនឹងការប្រទះឃើញវត្ថុចម្លែកដែលគេបានដាក់ឈ្មោះ UFO ឬថាហោះនេះ លោក Kenneth Arnold និយាយថានៅខាងឆ្វេងដៃរបស់លោកប្រមាណពី 20 ទៅ 25 ម៉ាយលនៃភាគខាងជើងយន្តហោះដែលគាត់កំពុងទៅបើកបរក្នុងកម្ពស់ដូចដែលគាត់បានធ្វើដែរនោះ មានវត្ថុចម្លែកមានពន្លឺចំនួន9បន្តកន្ទុយគ្នាបានហោះហើរលើអាកាសក្នុងពេលដែលពួកគេកំពុងធ្វើដំណើរដែលមានប្រាអាទិត្យកំពុងតែរះលោកខណិតអារណុលបានព្យាយាមនិយាយប៉ាន់ប្រមាណនៅទំហំវត្ថុចម្លែកដែលហោះហើរនោះដែលវត្ថុនីមួយៗមានទំហំពី 45.5 ហ្វីតគឺប្រមាណពីជាង12ម៉ែត្រទៅ15ម៉ែត្រលោកថាលោកបានឃើញវត្ថុចម្លែកនោះរយៈពេល1នាទីនិង42វិនាទី ដែលពួកគេបានហោះនៅចន្លោះភ្នំនិងហោះឃ្លាតពីគ្នាប្រមាណ50ម៉ាយល លោកថាល្បឿនរបស់វត្ថុចម្លែកនោះមានល្បឿនលឿនប្រមាណ 1700 ម៉ាយលក្នុងមួយម៉ោង ដែលលឿនជាង 3 ដងនៃល្បឿនយន្តហោះក្នុងសម័យអតីតកាលនោះទៅទៀត លោក Kenneth Arnold បានប្រញាប់ហោះមកស្ថានីយ៍យ៉ាគីម៉ាក្នុងរដ្ឋ Washington State និងបានរាយការណ៍អំពីអ្វីដែលលោកបានឃើញប្រាប់ទៅមន្ត្រីនៅទីនោះ រឿងរបស់លោកបានឃើញនៅពេលនោះត្រូវបានផ្សព្វផ្សាយពីពេញសកលលោក ក្រោយមកទៀតគេបានទទួលសេចក្តីរាយការណ៍អំពីការឃើញវត្ថុចម្លែកនានាបានហោះហើរលើផ្ទៃអាកាសថែមទៀត ដែលនាំឲ្យមានការសង្ស័យថាអាចមានមនុស្សមកពីភពខាងក្រៅបានធ្វើដំណើរក្នុងលំហអវកាសនៃភពផែនដីរបស់មនុស្សយើងនេះដូចជាសេចក្តីរាយការណ៍ព័ត៌មានរបស់កាសែត Money Control ដែលបានចុះផ្សាយកាលពីថ្ងៃទី 16 សីហា ឆ្នាំ 2022 នៅរូបភាព UFO 1 ដែលអ្នកឡើងភ្នំ 2 នាក់បានប្រទះឃើញ អ្នកឡើងភ្នំ 2 នាក់នោះបានប្រទះឃើញ វត្ថុចម្លែកខុសនេះ បានហោះកាលពីខែសីហាឆ្នាំ 1990 ក្បែរភ្នំ Kelvin នៅ Scotland នៃប្រទេស អង់គ្លេស ហើយរឿងថាហោះនេះមានច្រើនជាងនេះរាប់រយដង សេចក្តីរាយការណ៍របស់ឯកសារអាមេរិកបាននិយាយថា សេចក្តីរាយការណ៍ចុងក្រោយពាក់ព័ន្ធនឹងការឃើញវត្ថុចម្លែក UFO នេះគឺកើតឡើងថ្ងៃទី 21 កុម្ភៈឆ្នាំ 2021 សេចក្តីរាយការណ៍និយាយថាអ្នកបើកយន្តហោះម្នាក់ក្នុងកម្ពស់ 37,000 ហ្វីត ឬជាង 16 គីឡូបានរាយការណ៍នឹងការប្រទះឃើញវត្ថុចម្លែក UFO រាងដូចស៊ីឡាំងទ្រវែងហើយដូចជាគ្រាប់មីស៊ីលបានធ្វើដំណើរយ៉ាងលឿនពីលើយន្តហោះដែលពួកគេកំពុងធ្វើដំណើរលើអាកាស
ក្រុមហ៊ុន Akasio American Airlines បានបញ្ជាក់ថារឿងនោះត្រូវបានបញ្ជូនមកតាមសំឡេងតាក់ទងយន្តហោះនៃជើងហោះហើរ2292តាមសំឡេងបញ្ជូននោះបាននិយាយថាអ្នកបើកបរយន្តហោះបានឃើញវត្ថុចម្លែកមួយហោះនៅលើរដ្ឋ New Mexico រយៈពេលខ្លីនៃម៉ោងថ្ងៃត្រង់ថ្ងៃអាទិត្យទី21កុម្ភៈឆ្នាំ2021សេចក្តីរាយការណ៍របស់ប្រព័ន្ធរ៉ាដាគ្រប់គ្រងការបញ្ជាយន្តហោះបានថ្លែងថាគេមិនអាចចាប់សញ្ញាប្រព័ន្ធហោះហើរនោះបានទេរឿង UFO នេះត្រូវគេឃើញថាត្រូវបានក្រុមហ៊ុនអាមេរិកផលិតជារឿងខ្សែភាពយន្តបញ្ចេញបញ្ចូលជាច្រើនទៀតដែលធ្វើឲ្យពិភពលោកកាន់តែចាប់អារម្មណ៍ដែលសហរដ្ឋអាមេរិកបានរៀបចំគម្រោងអ្វីខ្លះចំពោះរបាយការណ៍ឃើញ UFO ទាំងនេះរបាយការណ៍ថ្មីមួយរបស់រដ្ឋាភិបាលអាមេរិកដែលគេមិនរក្សាជាឯកសារសម្ងាត់ទៀតនោះបានរាយការណ៍អំពីការប្រទះឃើញថាហោះ UFO នេះដោយក្រុមទាហានអាមេរិករបាយការណ៍ BBC បានរាយការណ៍សប្តាហ៍មុនថាយោងតាមឯកសារដែលបានបញ្ចេញដោយរដ្ឋាភិបាលអាមេរិក UFO ឬថាហោះត្រូវទាហានអាមេរិករកឃើញច្រើនរយករណីឯណោះការិយាល័យព័ត៌មានសម្ងាត់ជាតិអាមេរិកបានទទួលនៅរបាយការណ៍ដែលប្រទះឃើញរឿងថាហោះនេះមានច្រើនដល់510ករណីដែលមានចំនួនច្រើនជាង144ករណីនៃការវាយតម្លៃដំបូងដោយទីភ្នាក់ងារចារកម្មឆ្នាំ2021ប្រមាណជិតពាក់កណ្ដាលនៃសេចក្តីរាយការណ៍រកឃើញនោះត្រូវគេចាត់ទុកថាជារឿងសាមញ្ញៗដែលគេមិនសូវចាប់អារម្មណ៍នោះឡើយនឹងត្រូវបានគេសន្មតថាវាមានប្រភពដើមពីមនុស្សដែលបានបង្កើតថាហោះនេះប៉ុន្តែក៏មានប្រមាណជាង100ករណីដែលគេមិនអាចពន្យល់ឲ្យច្បាស់បាននោះឡើយរបាយការណ៍បាននិយាយថាការដែលប្រទះឃើញ UFO ទាំងនោះដែលរដ្ឋាភិបាលអាមេរិកបានហៅថាបាតុភូតហោះលើអាកាសដែលគេមិនស្គាល់អត្តសញ្ញាណមានវត្តមានបន្តកើតឡើងនៅក្នុងដែនអាកាសដែលគេហាមឃាត់ឬលំហអាកាសដែលគេចាត់ទុកថាមានភាព sensitive សេចក្តីរាយការណ៍អំពីវត្តមាន UFO នោះត្រូវបានរដ្ឋាភិបាលអាមេរិកបានចាត់ទុកជាក្តីបារម្ភលើសុខសុវត្ថិភាពពលរដ្ឋនិងកត្តាសន្តិសុខជាតិសេចក្តីរាយការណ៍ដដែលបាននិយាយថារបាយការណ៍ថ្មីចំនួន366 UFO ដែលគេបានប្រទះឃើញរួមមាន26ករណីត្រូវគេសង្ស័យថាជា drone 163ករណីជាឧបករណ៍មូលបាឡុងនិង6ទៀតគឺជាដុំចង្កោម clutter ក្នុងចំណោមរបាយការណ៍ដែលរកឃើញអំពី UFO ទាំងនេះមិនមានការបញ្ជាក់អំពីការបង្កគ្រោះថ្នាក់ណាមួយដល់ជីវិតមនុស្សនោះទេប៉ុន្តែរបាយការណ៍នេះត្រូវបានគេរសារទុកយកចិត្តទុកដាក់បារម្ភខ្លាចក្រែងប៉ះពាល់លើសុវត្ថិភាពហោះហើរឬអំពើអាមិត្តណាមួយមកពីខាងក្រៅរបាយការណ៍បានបន្តថាការប្រទះឃើញទិដ្ឋភាព UFO ចំនួន171កន្លែងគឺមិនមានលក្ខណៈផ្ដល់ការធ្វើអត្ថាធិប្បាយបញ្ជាក់គ្រប់គ្រាន់ដែលទាមទារឲ្យមានការវិភាគថែមទៀតសេចក្តីរាយការណ៍បន្តថាគ្មានរបាយការណ៍ណាមួយត្រូវបានភ្ជាប់ថាការរកឃើញ UFO នោះមានសកម្មភាពជាប់ទាក់ទងនឹងប្រភពពីក្រៅផែនដីណាមួយនោះទេរបាយការណ៍នេះកំពុងត្រូវបានពិនិត្យដោយការិយាល័យ AARO All Domain Anomaly Resolution Office ដែលជាការិយាល័យមួយនៅក្នុងក្រសួងការបរទេសអាមេរិកដែលគេបានបង្កើតកាលពីឆ្នាំ2022ដើម្បីពិនិត្យមើលឧបទ្ទហេតុផ្សេងៗពាក់ព័ន្ធនឹង UAP ឬបាតុភូតហោះលើអាកាសដែលគេមិនស្គាល់អត្តសញ្ញាណនោះឯកសាររដ្ឋាភិបាលអាមេរិកបាននិយាយថាការិយាល័យ AARO នឹងផ្ដោតលើការទទួលនិងវិភាគហេតុការណ៍ជាមួយនឹងបាតុភូតដែលមិនស្គាល់អត្តសញ្ញាណហើយនឹងធ្វើការជាមួយភ្នាក់ងារស៊ើបការសម្ងាត់ដើម្បីវាយតម្លៃបន្ថែមអំពីឧបទ្ទហេតុទាំងនោះBBC បានរាយការណ៍ថាកាលពីខែមុនអនុរដ្ឋមន្ត្រីអាមេរិកសម្រាប់ព័ត៌មានសម្ងាត់និងសន្តិសុខរបស់ក្រសួងការបរទេសលោក Ronald Moultrie បានប្រាប់ប្រព័ន្ធផ្សព្វផ្សាយថាគេមិនបានឃើញនៅអ្វីដែលអាចនាំឲ្យមានការជឿថា
ាចនឹងមានវត្ថុហោះណាមួយដែលរកឃើញថាមានប្រភពដើមមកពីខាងក្រៅប្រភពនោះឡើយលោករ៉ូណាល់មូលទ្រីបានបន្ថែមថាខ្ញុំមិនបានឃើញអ្វីនៅក្នុងការស្រាវជ្រាវទាំងនេះចាប់តាំងពីមុនរហូតមកទល់បច្ចុប្បន្នដែលបង្ហាញថាអាចមានជនចម្លែកអេលៀននៃមនុស្សក្រៅភពចូលមកក្នុងភពផែនដីរបស់យើងឬការប៉ះទង្គិចរបស់មនុស្សពិភពខាងក្រៅឬមានអ្វីដែលដូចឬជាប់ពាក់ព័ន្ធដល់មនុស្សនៅក្រៅភពនោះឡើយទោះជាយ៉ាងណាក៏ដោយកិច្ចខិតខំប្រឹងប្រែងនៅតែបន្តថែមទៀតដើម្បីរកការកំណត់ថាតើ UFO ដែលគេបានរាយការណ៍តាមរយៈការប្រទះឃើញទាំងនោះពិតជាមានប្រភពដើមនៅលើផែនដីនេះមែនដែរឬទេលោករ៉ូណាល់មូទ្រីបានបន្តថាក្នុងភាពដែលគេមិនអាចរកឃើញនិងមិនអាចដោះស្រាយបានដែល UFO នោះគឺជាអ្វីយើងនឹងសន្មតថាវាប្រហែលជារឿងបង្ករបស់សត្រូវហើយដូច្នេះយើងត្រូវតែយកចិត្តទុកដាក់ខ្លាំងចំពោះរឿងនោះ